ំនៃជាតិសាសន៍ខ្មែរទៅអនាគតនោះត្រូវតែរួបរวมគ្នាពតដៃគ្នាដើរតាមព្រះរាជកំឡងសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតជាអង្គម្ចាស់នៃយើងនឹងដើរតាមមាគ៌ានៃការដឹកនាំកសាងប្រទេសឲ្យមានសន្តិភាពស្ថិរភាពដោយប្រមុខដឹកនាំរាជរដ្ឋាភិបាលបច្ចុប្បន្នដែលបានលើកតម្កើងកិត្តិយសកិត្យានុភាពជាតិកម្ពុជាឡើងវិញទាំងនៅលើឆាកជាតិនិងអន្តរជាតិកូនចៅចៅទួតមានការជឿជាក់និងពិតជាមានភាពកក់ក្ដៅថាព្រះវិញ្ញាណខន្ធរបស់ព្រះករុណាព្រះបរមរតនកោដ្ឋទ្រង់គង់នៅបីបាច់ថែរក្សាប្រោះព្រំព្រះពរជ័យដល់កូនចៅ